ដើម្បីរក្សាច្បាប់កំណាបបណ្ឌិតអ៊ូចុងចំបាតខុតខីនភូមិស្លាវឃុំស្លាវអង្គស្រួលកណ្ដាលសូមអាប់កំណាបក្រោមចំណងជើងថាច្បាប់គោរពមាតាបិតាអត្តន័យខ្លឹមសារកំណាបមានដូចតទៅភូមិបនភូមិសុកភូមិធរទៅមុខកូនរោគមិនត្រូវមិនស្ដាប់វាចាទេសនាម៉ែឪតែងចង់អល់ផ្លូវប្រាប់កូនប្រុសស្រីតែកូនមិនដឹងច្រើនណាស់តែខឹងនឹងម៉ែឪស្ដីតាមពិតគួរស្ដាប់សូសាប់សំដីលោកឲ្យកប់បីគោរពបូជាដូចស្ដាប់ប្រសងលំអត់អោនអងបង្គំវងទាព្រះពុទ្ធដាក់ក្បួនប្រធាននាមាឈ្មោះថាពុបពីចាគ្រូខាងដើមសម្រាប់ទូលមានកូនចៅគ្រប់ប្រានឲ្យបានយ៉ាងឆ្នើមកុំឲ្យដើរលេងជាលបែងគេខ្ពើមកុំឲ្យរងើសបាយជ្រុលពេកពេលយប់ប្រលប់មើលការឲ្យគ្រប់ទុកដាក់ឲ្យដេកហើយភ្ញាក់ពីយប់ប្ររពពុនរែកកុំឲ្យទាស់ដេកអ្នកផងទាំងឡាយមើលគេអ្នកមានគេមិនអត់ឃ្លានមានមាសប្រាក់ចាយព្រោះគេបានស្ដាប់នៅច្បាប់ឪពុកម្ដាយទើបបានសบายនេះលោកនេះហោះនេះធរទេសនារបស់មាតានិងបិតាផងបើកូនបានស្ដាប់នៅច្បាប់កន្លងកូននោះលែងឆ្កងចាស់ផងស្នួនភៀប្រពុតដាក់ឈ្មោះបាលីពីរោះពពៈទេវីទេវតាខាងដើមអ្នកផ្ដើមរសាបុត្រីបុត្រាហៅទេវតាផ្ទះគឺម្ដាយឪពុកជាអ្នកម្ចាស់សុខកូនមិនសំពះម៉ែឪទូលមានឆ្លៀនពៀនចောင်းឈ្នះសត្រូវនឹងព្រះកន្លងអាត្មាប្រទុះសរាយនឹងឪពុកម្ដាយស្រែកហៅទេវតាអំពីខាងក្រៅដឹងនៅឯណាឆ្លុះនឹងទេវតាគឺម៉ែឪឯងតែងតែលំបាកក្រីក្រតោកយ៉ាជាតិនេះឃើញស្ដែងហើយទៅរងទុកខាងមុខពុំលែងលុះភ័យទេពស្វែងរកហៅគ្រូទាយហៅបោកលេខជាតាមក្បួនឃើញថាខុសគ្រូខាងម្ដាយឬខាងឪពុកកុំទុកយូរឆ្ងាយត្រូវលៀងលោមថ្វាយគ្រូពីទេពជាហៅទាយត្រូវណាស់កូនស្ដាប់មិនច្បាស់បែរទៅវន់ទាអ្នកតាអរិយទេព្រះលបអង្សាម៉ែអវធម្មាមិនថ្វាយបង្គំមិនលុនតោទោសអំពើកំហុសជូនចំនៃនំធ្វើសំឡោបាយមកថ្វាយបង្គំខមាលាសុំឲ្យអត់ទោសបីដូច្នេះមិនធ្វើយកចេកទៅផ្ញើគល់ឈើក្នុងព្រៃដុំថ្មណតាវាន់ទាសពថ្ងៃធូបបីសរសៃនិយាយសុំសុខម៉ែឪមិនឲ្យព្រោះជឿចិត្តឆ្លួយចោលគុណទៅមុខច្រើនជឿបែបនេះដូច្នេះគ្រប់ស្រុកត្រង់ម្ដាយឪពុកបោះចោលទៅទេម្យ៉ាងទៀតធ្វើបន់ច្រើនតែចោលគុណគ្មានកិត្តិរិះរេបោលទៅទៅវត្តម្ដាយអត់ទៅទេព្រោះជឿតាមគេរកបន់ខាងក្រៅដើមបន់លើផ្ទះខ្លួនកើតតន់ព្រះកន្លងគង់នៅបានត្រីត្រកាលកាត់ក្បាលឲ្យឪកណ្ដាលនាំទៅយកបន់ឲ្យវត្តកណ្ដាលសត្វទៅឆ្ងាញ់សាច់ពស់ពងខ្លាញ់ថ្មិញលោកចុកមាត់ម៉ែឪជារីតន់តាបាក់មាត់ទុកក្បាលឲ្យគាត់ក្បាលសត្វទៅឆ្អឹងនេះហៅបន់ខុសទាំងស្រីទាំងប្រុសខ្ញុំប្រាប់កំខឹងម៉ែឪនៅរស់ចូលអស់លោកប្រាំងថ្មិញគាត់នៅរឹងបានឆ្ងាញ់ពិសាខ្លះជឿបន់ខ្លាំង
យួរមកហូបទាំងឆ្នាំងយកទៅវត្តវាម៉ែឪអត់ឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពុះញឹកខ្ចាយឃើញសំឡោគេកូនឆ្លើយវិញថ្កានមិនបានសល់ទេខ្ញុំស្លោគ្រាន់តើទៅវត្តទេឪពុកសួរថាបើដួសកាលណាចែកឪខ្លះទៅកូនខ្លះឆ្លើយប្រាប់ថាបាបណាស់ឪគេថាមិនត្រូវឪស៊ីមនុស្សលោកម៉ែឪចាស់ចាស់ព្រឹកឡើងឃ្លានណាស់គួរឲ្យវាយកឪទាពិសាកូនថាមនុស្សលោកពុំបានបរិភោគគេឲ្យបាបផងនេះបន់ផ្កាប់មុខឬបន់ចោលស្រុកផ្លោះដើរផ្លូវឆ្កងបន់មិនត្រកាលវិសាលឲ្យហងព្រោះដើរកន្លងឲ្យម៉ែឪអត់ពួកជនឆ្លៀនពៀនមិនចេះធ្វើទៀនច្រើនធ្វើទៀនក្បត់សັດធាមិនជ្រៅជ្រុលទៅទៅវត្តឲ្យព្រះដើមអត់ស្រ័យឃ្លានទៅក្រៃនេះឯងខុសណាស់មកពីមិនច្បាស់ច្បាប់ធរវិន័យបានជាប្រព្រឹត្តគំនិតប្រៃផ្សៃបន្ថោកតម្លៃនៃអ្នកមានគុណយល់ខុសទឡាក់ព្រោះមិនស្គាល់ព្រះមិនច្បាស់ដើមគុណអ្នកប្រាជ្ញបុរាណថាបានធ្វើបុណ្យត្រូវថ្វាយព្រះមុនសំថ្វាយប្រសង់រៀបចំហានព្រះបូជាសំពះមើលព្រះឲ្យត្រង់ប្រាយប្រាប់ជាបែបសង្ខេបតម្រង់វេផាត់ថ្វាយសង់ទៅថ្វាយព្រះមុនគឺជូនភោជនាមាតាបិតាបូជាតបគុណសំថ្វាយប្រសង់ត្រត្រង់សិលបុណ្យព្រោះម្ដាយមានគុណរកអ្វីស្មើគ្មានត្រូវធ្វើបុណ្យខ្នើតម៉ែឪស៊ីកើតកំពុងស្រ័យឃ្លានម៉ែឪនៅរស់កូនត្រូវធ្វើទៀនបំបត្តិក្តីឃ្លានហៅធ្វើបុណ្យខ្នើតហៅបុណ្យខែភ្លឺកុំចាំគាត់ឈឺបរិភោគលែងកើតជូនគាត់កាលជាហៅថាបុណ្យខ្នើតគាត់បរិភោគកើតបានជាងរនោចលុះបាត់ជីវិតបុណ្យខែងងឹតដូចថ្ងៃ10រោចកូនចៅទាំងឡាយយកបាយឲ្យខ្មោចម៉ែឥតប្រយោជន៍ខ្មោចណាចេះស៊ីកដឹកមេសាចេញខ្ចូលរងាត្រជាក់ពេញទីមិនគិតរកភួយបានមួយឬពីរទាំងមិនសាមគ្គីរកពុកជូនគាត់ត្រូវរករបស់ជាស្នប់ទន់រស់ដណ្ដប់ជូនគាត់កំចាំដាច់ខ្ចល់ទើបខ្វល់គ្រប់មាត់រកស្នប់រុំគាត់ដណ្ដប់ឲ្យអស់ឲ្យភ្លើងត្រេកអរទទួលអំណរមិនដឹងត្រូវខុសម្ដេចមិនខ្វាយខ្វល់ជូនម្ដាយការរស់ម្ដេចចាំខ្ចល់អស់ទើបធ្វើអរាកាលគាត់រស់នៅព្រឹកលងាចក្ដួលក្ដៅស្រែកឃ្លានអស់ចាមិនគិតជូនគាត់ឲ្យអត់អាហារឲ្យតែធ្វើចាចាំផ្ទះឲ្យគេចំណៃត្រីសាច់ចង់ស្ទើបកាច់អត់ជូនគាត់ទេដល់ឈឺផ្ដេកផ្ដេកមហេតមហេតទៅប្រេដេកជុះទៅគេជូននំចំណៃទាំងចិត្តទាំងឆ្ងាយមូលមកសួរម្ដាយទាំងប្រុសទាំងស្រីនំទរេននំប៉ាំងសម្រាំងថ្មីថ្មីម្ដាយឈឺលែងស្ដីរឹងធ្ងៀមស្ពួតកកូនហៅអើម៉ែម៉ែស្គាល់ខ្ញុំទេបានចំណៃល្អម្ដាយពូលខ្សៅខ្សៅត្រាវត្រាវឆ្លើយតថាអើឯងមកម៉ែអរណាស់ណាកាលម៉ែមិនឈឺមិនមានជំងឺនោះកូនរាល់គ្នាមិនអាណិតម៉ែលុះម៉ែជរាទើបកូនរាល់គ្នាមករុញបញ្ចូលឪម៉ែស្លាប់បាត់ទើបកូនច្រវាត់ប្រាប់ញាតិកូលខុសស្នាធនធានព្រេងលៀនណៅចូលមកជុំប្រមោលធ្វើបុណ្យឲ្យខ្មោច
ខែផលគុណចែកថ្ងៃក្តៅក្លែបឆ្ងាយទឹកហិនហោចម៉ែអ៊ូចាស់ចាស់ក្តៅណាស់អណោចមិនរែកទឹកស្រោចឪពុកម្តាយសោះមិនមានថ្នមថ្នាក់មិនដងទឹកដាក់ពីងដោយសង្គ្រោះដល់ពេលគាត់ស្លាប់នោះស្រាប់តែស្មោះអប់ទើក្អមនោះហៅលើកចង្អាស់ម៉ែអ៊ូរស់នៅមិននាំគ្នាទៅធ្វើការប្រវាស់ដាក់វេនក្រោយមុនតបគុណគាត់ចាស់ស្លាប់ហើយធ្វើណាស់បណ្ដាំគ្នាដោះដោយស្រោចគុលឈើងាកងឹតងីងើមិនដឹងត្រូវខុសទើបកូនវាន់ទាស្មាលាទោះខុសម៉ែអ៊ូនៅរស់មិនដែលវាន់ទាកាលមានជីវិតនោះកូនគ្មានគិតមកដេចរួចវេរាម្ដាយអ៊ូទូលមានកូនគ្មានបោជាបំពេញទធាឲ្យម្ដាយស្មាទៀនស្ដាប់ធម៌ទេសនាឲ្យម្ដាយជ្រះថ្លារកសួននិពានប្រាម្ដាយធ្វើឆ្នាំឲ្យចាំជើងក្រានថាទៅស្មាទៀនឲ្យឆាប់មកវិញមើលកូនយកចៅខែនេះកូនទៅដកស្ទូងស្រែមិញម្ដាយទៅរុះរះមកផ្ទះចំណេញម្ដាយប្រាប់ទៅវិញអញស្ដាប់លោកទេកូនថាស្ទូហើយស្ដាប់ចុះម៉ែអើយខែនេះកុំធ្វើកណ្ដាប់ក្រៀមហែងម៉ែឯងប្រហែលដើរស្ដាប់លោកទេសំណាបចុកថ្នាលមួយខែ4សិលគេថាម្ដាយខ្ជិលពួកកូនតកាលទុកម្ដាយក្រន់ប្រើបំរើធ្ងន់ស្រាលម្ដាយខូចខួរក្បាលលែងស្គាល់ពុទ្ធិកាស្លាប់ទៅជាអស់គេដុតឆេះសោះហើយគេនាំគ្នារើសធៀបដាក់ហោភ្នែកស្លោអនិច្ចាហៅញាតិកាហៅធៀបទៅវត្តឲ្យទៅនៅស្ដាប់ធម៌ឲ្យធៀបត្រេកអរព្រោះលែងប្រើគាត់កាលម្ដាយរស់នៅមិនឲ្យទៅវត្តដុតឆេះខ្មោចម៉ត់ទើបឲ្យទៅថ្កានហេតុនេះអ្នកអើយកុំធ្វើប្រងើយប្រុសស្រីគ្រប់ប្រាណបំរើមាតាបិតាកំខានទើបសុខសែនស្ថានបានអាយុវែងកុំគប់បីធ្វេសកុំឆ្លោះចេះចេះនឹងម៉ែឪឯងជាតិនេះជាតិក្រោយទុកសោយមិនលែងព្រះពុទ្ធសំដែងច្បាស់អត់សង្ស័យអវជ័យនរកទំរាំរួចទុកយូរយារពេកក្រៃអាយុមកកាប់គ្មានរាប់ខែថ្ងៃបើមាននិស័យទើបរួចមកបានមកកើតជាប្រែតរួចទើបអណ្ដែតកើតជាទេរឆានលុះអស់វេរាទើបជាមនុស្សបានខ្វាក់ខ្វិនក៏មានក៏ថ្លង់ខ្លងស្រែងជាឈួតច្រើនជាតិព្រោះទោះប្រមាទឪពុកម្ដាយឯងមាក់ងាយដល់ព្រះក្នុងផ្ទះអត់ក្រែងទើបបានសំបែងរងទុក្ខឆ្ងាយខ្លែងចប់ប៉ុណ្ណេះសូមបាញ់ឈប់ស្លេះសង្ខេបវាចាខ្លែងមកប៉ុន្មានសូមបានផល្លាដោយក្តីប្រាថ្នាដល់និព្វាន